នៅមុខម្ហូបថ្មីមួយទៀតមកបង្ហាញបងប្អូនគឺរបៀបធ្វើមន់ជាមួយនឹងស្ពៃខៀវហើយឥឡូវមុននឹងយើងចាប់ផ្ដើមធ្វើមន់ស្ពៃខៀវហ្នឹងឥឡូវយើងនឹងទៅដកស្ពៃទាំងអស់គ្នានៅក្រៅផ្ទះមកវាមកបេះស្ពៃខៀវស្អាតនេះហើយស្ពៃហ្នឹងយើងដាំចំនួន3អាទិត្យមកហើយឃើញថាវាល្អបងប្អូនឥឡូវយើងចាប់ដើមដកវាហ្នឹងយកទៅធ្វើមន់ស្ពៃខ្មៅដកវានឹងយកតែដើមធំធំទៅវិញយើងយកទៅធ្វើនៅស្ពៃរបស់យើងយើងបានបេះវារួចរាល់ដកវារួចរាល់ហើយហើយយើងនឹងយកទៅធ្វើមន់ខ្មៅឥឡូវបងប្អូនអរគ្នាស្ពៃយើងនឹងយើងបានបេះមករួចរាល់ហើយឥឡូវយើងនឹងចាប់ដើមចិតស្ពៃរបស់យើងឥឡូវយើងចាប់ដើមសកស្ពៃរបស់យើងហ្នឹងបងប្អូនគឺស្ពៃហ្នឹងក៏យើងយកតែធៀងវាទៅហើយយើងបាទយកស្លឹកវាទេហើយបងប្អូនខ្លះចង់យកស្លឹកក៏បានដែរបាទយើងមានមន់របស់យើងហើយយើងចាប់ដើមដាក់មន់យើងនឹងស្ងោរដើមបើកភ្លើងរបស់យើងដើម្បីធ្វើការដាក់ស្ងោរមន ឥឡូវដាក់ទឹកហ្នឹងចំនួនកន្លះឆ្នាំងចឹងទៅហើយយើងធ្វើការបិទទឹកយើងវិញឥឡូវយើងចាប់ដើមដាក់មាន់របស់យើងចូលមាន់ចូលស្ងោរ
dương bạc ngào mòn đó cái dương bạc mò dương cho bạc thần lượng là sử dụng tới bây giờ mòn dương nó cho chuyện tình mòn dương cô bạc dương thực ca đâm đất thực ca đâm đất bằng bay dương sọc quay bay dương lấy dương chập đam đã bây giờ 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 bây nâng háo dương đã vi tram tập bạch chạm mình tinh sẵn và tòa bây dương đã tram tập bạch chạm mình tinh háo ấy dương mình do bây nâng mà đã vi tram tập có tập bây ơi bây và dương nó về răng hơi về sruy tiếp dương đã tập có bị lơ luôn á dương thơ ca đã vì ở dưới sruy tới chạm dương thơ ca riêng mòn dương nâng vì lờ spay nâng là dương đã ở dưới chạm tỉnh sẵn bởi dương chắc là bọn cầm bò dương nâng là bây dương dơ tân phong rồi nâng nâng prey nhờ nó bây sạch mòn nó cứ dương bây chia sạch về về máu bóng bóng lấy mòn dưỡng bàn bè rụi rồ ở hai bông ớt lấy tích dương đường thơ ca lia trường về chỗ ớt spay dưỡng bàn hiện sủa giấy dương dương tram về rồi dịch tê mặc phây một tí dương
5រៀលជាមួយទឹកកកហ្នឹងដើម្បីឲ្យវារៀងស្រួយបន្តិចឥឡូវយើងធ្វើការស្រង់រៀលពីទឹកកកមកបាទយើងយកវាចេញពីតកហើយយើងយកវាហ្នឹងទៅលាយគ្រឿងឥឡូវយើងចាប់ដើមដាក់អាស្ពៃខៀវយើងស្រង់ទៅក្នុងតកហ្នឹងឥឡូវយើងដាក់ចូលក្នុងចានទៅដើម្បីយើងលាយគ្រឿងវាដល់ឥឡូវយើងចាប់ដើមដាក់លាយគ្រឿងរបស់យើងហ្នឹងចូលក្នុងស្ពៃខ្មៅគឺខ្ញុំដាក់អាសុកមន់ហ្នឹងមកចុងសាវាកាហ្វេហើយយើងដាក់អាប្រេងខ្យងចំនួនក្លាសវាកាហ្វេបោះមកយើងដាក់អំបិលអំបិលមកចុងវាកាហ្វេបោះមកយើងដាក់ស្ករនោះចុងវាកាហ្វេក៏មកយើងធ្វើការច្របល់វាចូលគ្នាទៅយើងច្របល់វាឲ្យសព្វរួចរាល់ហើយយើងនឹងធ្វើការដាក់គ្រឿងនឹងចូលនៅក្នុងសាច់មាន់របស់យើងស្ពៃរបស់យើងយើងបានដាក់វារួចរាល់ហើយហើយយើងទុកវាមកភ្លក់ម្ដងយើងនឹងធ្វើការលាយនឹងគ្រឿងនឹងសាច់មាន់របស់យើងម្ដងហើយយើងចាប់ដើមដាក់ខ្ទឹមខ្ទឹមដែលយើងបានលីងហ្នឹងខ្ទឹមសហ្នឹងយើងដាក់ចូលសាច់មាន់របស់យើងទៅហើយមកយើងធ្វើការច្របល់វាច្របល់វាហើយយើងចាប់ដើមដាក់គ្រឿងរបស់យើងចូលយើងដាក់សុកមាន់ហ្នឹងក្លាសវាកាហ្វេទឹកស្អាវហ្នឹងយើងដាក់មកសវាកាហ្វេទៅហើយអំបិលយើងដាក់មកចុងសវាកាហ្វេហើយស្ករសហ្នឹងយើងដាក់អាមកសាវាកាហ្វេហើយនឹងប្រេងខ្យងហ្នឹងមកសាវាកាហ្វេឥឡូវយើងដាក់គ្រឿងរួចរាល់ហើយយើងច្របល់វាចូលគ្នាហើយបងប្អូនលៃគ្រឿងហ្នឹងទៅតាមសាច់មាន់របស់យើងហ្នឹងទៅបងប្អូនអាចដាក់ប្រៃសាបទៅតាមចំណង់ចំណូលចិត្តរបស់យើងហ្នឹងព្រោះបងប្អូនខ្លះគាត់ធ្វើច្រើនអញ្ចឹងទៅបងប្អូនខ្លះគាត់ធ្វើតិចអញ្ចឹងហើយបងប្អូនថែមថយគ្រឿងហ្នឹងទៅតាមសាច់មាន់ទៅតាមស្ពៃរបស់យើងហ្នឹងទៅហើយមាន់របស់យើងវាបានលាយគ្រឿងវាសព្វរួចរាល់ហើយតោះឥឡូវយើងចាប់ផ្ដើមរៀបស្ពៃរបស់យើងហើយយើងចាប់ផ្ដើមដាក់មាន់យើងហ្នឹងពីលើឥឡូវយើងរៀបស្ពៃយើងរួចរាល់ឥឡូវយើងដាក់សាច់មាន់យើងពីលើទៅហើយបងប្អូនអរគ្នាសាច់មាន់របស់យើងយើងបានរៀបដាក់ពីលើស្ពៃរួចរាល់ហើយហើយឥឡូវយើងធ្វើការរាប់ស្ពៃរាប់ចានរបស់យើងហ្នឹងដើម្បីយកដាក់ចូលក្នុងទូទឹកកកទៅដើម្បីឲ្យវាត្រជាក់ទៅយើងនឹងយើងញ៉ាំឆ្ងាញ់ហើយមាន់ស្ពៃខៀវរបស់យើងហ្នឹងយើងដាក់ចូលក្នុងទូទឹកកកហ្នឹងហើយវា5 10នាទីអីទៅបងប្អូនឥឡូវវាសាច់មាន់អីវាត្រជាក់ហើយយើងអាចធ្វើការញ៉ាំបានហើយបន្ទាប់ពីយើងដាក់ចូលទូឲ្យវាត្រជាក់បន្តិចមកហើយអរគុណហើយបងប្អូន
ដែលបានតាមដានទស្សនាវីដេអូរបស់យើងខ្ញុំរហូតមកកុំភ្លេចជួយ like and share and subscribe ម្នាក់មួយហើយជួបគ្នានៅក្នុងវីដេអូលើក្រោយៗទៀតអរគុណបងប្អូនជម្រាបលា